បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសាជាថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំបានវិទ្ទិញលក់ឡានបាទសូមណែនាំរថយន្តHonda CRV បាទមួយគ្រឿងទៀតបាទពណ៌ទឹកប្រាក់បាទឆ្នាំ97បាទពណ៌ទឹកប្រាក់បាទដែលមានស្លាកលេខភ្នំពេញបាទ 2D 5/17 បាទទីតាំងទៅនៅផ្ទះខ្ញុំបានផ្ទាល់បាទបូរីពិភពថ្មីកំពូល3បាទHonda CRV ឆ្នាំ97ពណ៌ទឹកប្រាក់នេះបាទគឺទឹកថ្នាំសាច់ដៃស្អាតទាំងអស់តែម្ដងបាទម៉ាស៊ីនត្រជាក់ម៉ាស៊ីននេះស្ងាត់បាទពោះឯកសារគឺមានគ្រប់ហ្នឹងបាទនេះខ្ញុំនឹងធ្វើការ live លម្អិតជូនបងប្អូនទស្សនាពី Honda CRV ឆ្នាំ97ពណ៌ទឹកប្រាក់នេះបាទចំពោះកន្លះកង់អីបាទគឺនៅ 80% បាទឯកសារគ្រប់ហ្នឹងបងប្អូននៅកំពុងស្វែងរកឡានមកទឹកឡានស្អាតឡានធូរថ្លៃបាទខ្ពស់បាទដែលមានគុណភាពខ្ពស់បាទឡានមកទឹកនេះតែមានគុណភាពខ្ពស់បាទឡានអត់កាត់តបាទធានាជូនឡានអត់កាត់តទេឡាននេះបាទស្លាកលេខបានភ្នំពេញទៀតបាទបញ្ជាក់ម្ដងទៀតបាទ 2D បាទ 5/17 បាទឯកសារគ្រប់ទាំងអស់ហ្នឹងឯកសារបាទមានកន្លះកង់អែមទាំងអស់តែម្ដងបាទនេះខ្ញុំលម្អិតឲ្យបងប្អូនទស្សនាមួយយឺតបាទដើម្បីឲ្យបានលម្អិតគ្រប់ 70-80% បងប្អូនមានទំនុកចិត្តនិងស្រឡាញ់បាទសូមតាក់ទងមកខ្ញុំបានទីតាំងនិងលេខទូរស័ព្ទបងប្អូនបានសរសេរនៅក្រោមវីដេអូនេះហើយបាទរួមទាំងតម្លៃបាទយ៉ាងខ្មៅបាទលេងខ្មៅបាទឈ្នន់ខាងក្រោមនេះនៅមានបាទទឹកថ្នាំគឺស្អាតមកជុំហ្មងឡាននេះបាទក្នុងលេងស្រោមពុករួចទេបាទនឹងតេឡេរួចដែរបាទសោតេឡេថ្មីបាទលេខកូដណាទ្វារបាទកលុកកលៀតអីបាទមានស្អាតទាំងអស់បាទប្រព័ន្ធតេឡេរួចម៉ាស៊ីនត្រជាក់អីរួចត្រជាក់ល្អបាទសាច់ដែកនេះស្អាតណាស់ឡាននេះបាទក្នុងក្រៅបាទតាប់ឡូក៏ដោយនៅថ្មីស្អាតបាទបញ្ញាស៊ីនបាទក្នុងលឿងបាទក្នុងស្រោមពុកលឿងបាទស្រស់ស្អាតមែនទែនបាទប្រអប់លេខម៉ាស៊ីននេះធានាជូនបាទអែមណាស់មកចូលលេខស្រួលហ្នឹងប្រអប់លេខអីបាទអត់មានពុកច្រេះទេឡានបាទឆ្នាំ97ពិតមែនតែសាច់ដែកនេះស្អាតណាស់កញ្ចៅស៊ីននេះនៅទាំងអស់បាទខ្ញុំបានឡាយលម្អិតឲ្យបងប្អូនទស្សនាមិនឲ្យបងប្អូនធ្វើដំណើរមកឆ្ងាយខកជើងដល់បាទឃើញឡានអត់ស្អាតអត់បានគ្រប់ជ្រុងជ្រោយទេបាទនេះឡាយឲ្យគ្រប់ជ្រុងជ្រោយតែម្ដងបាទក្នុងលឿងបាទតុបតែងស្រោមពុករួចតេឡេរួចបាទកន្លះកង់វាស្អាតទាំងអស់ហ្មងកន្លះកង់បាទកលុកកលៀតអត់ពុកអត់ច្រេះបាទកង់ស្គួរនៅក្រោយបាទស្រោមក៏នៅថ្មីដែរបាទ
បញ្ជាក់ម្ដងទៀតណាបងប្អូនទាំងអស់គ្នាបាទពេញចិត្តចំពោះ Honda CRV97 ពណ៌ទឹកប្រាក់នេះបាទទីតាំងគឺនៅផ្ទះខ្ញុំបាទបូរីពិភពថ្មីកំបូល3បាទផ្លូវជាតិលេខ4បាទអូខេឥឡូវសូមទស្សនាមើលសាច់ដៃជើងក្រោមបន្តទៀតបានឡានអត់កាត់តទេសាច់ដៃក៏នៅស្អាតដែរបាទកន្លងកង់អែមបាទរៀងនេះស្រស់ស្អាតបាទ CRV មួយគ្រឿងនេះបាទឆ្នាំ97เป็นមែនតម្លៃធូរថ្លៃបាទរៀងខ្ពស់ស្រឡះបាទទូលាយក្នុងបាទកង់នៅស្អាតទាំងអស់បាទកង់អូខេបាទឥឡូវខ្ញុំលំអិតពីក្នុងបន្ថែមទៀតបាទគ្រប់ទ្វារគឺលេខកូដនៅទាំងអស់បាទស្អាតទាំងអស់សាច់ដៃក្នុងក្រៅបាទអត់អបលេខអីចូលលេខស្រួលឡើងនេះបាទបាទស្រោមចង្កូតអីបាទរួចទៀតបាទผ่อนทางเพียรเตยเมื่ออาสดัดวิริตยูคงโจพิสัตกุลองต่อหอยพวกรอมหนุนเย็นกับพายไอ้หนุ่มคนนี้จ้องไปโตโตมือองเตะបាទមញ៉ៃវិសុបនៅបាទยังก็ตามตูนเริ่มหายึดนาฬิกาหอยตรงเช็ดนูหอยตรงองที่หาปัจจัยเตรจอได้องปีโนประดับพระมโกไม่ดูเชื่อបាទឥឡូវខ្ញុំលំអិតក្លុកម៉ាស៊ីនឲ្យបងប្អូនមើលម៉ាស៊ីនវាឡាននេះគឺអត់បានមានម៉ាស៊ីនទេបាទមើលវានេះណាតាក់ដៃក្លុំមិនណាស្អាតបាទស្អាតណាស់ឡានទឹកបែកលើក្រោយស្អាតបាទអូខេឥឡូវបងប្អូនយើងលុកមើលពីលុកក្រោយម្ដងណាគឺតលាយណាបាទ CRV បាទគូក្រោយវាតលាយមែនតើម្ដងទៅផងឲ្យហាងផងឲ្យអោសាសរីក៏ហើយ
ទេព្រះនាងសុបារិវតីទេវានោះទ្រង់គួរអស់តថាគតបវរជារឿងបាន10ខែក្នុងពេលតូចនោះព្រះនគរព្រះខេណាបីជុំរួចព្រះនាងបានបើមកបណ្ដាលនៅហើយទៅទៅតាមទាំងហាគតនៅកំណែងផ្លូវវិសូនបាទគោះពូមានពុកម៉ែបាទពេញចិត្តស្រឡាញ់ CRV បាទស្លាកលេខខ្លួនពេញពីដេបាទ5017បាទសូមតាក់ទងមកខ្ញុំបាទផ្ទាល់ឡានបាទនៅទីតាំងនៅទីផ្ទះខ្ញុំបាទផ្ទាល់បាទបរិយាពិតថ្មីដំបូល3បាទតម្លៃនឹងលេខទូរស័ព្ទបានបងប្អូនបានសរសេរនៅក្រោមវីដេអូនេះហើយបាទអញ្ចឹងខ្ញុំបាទសូមបញ្ចប់ត្រឹមនេះនិងសូមជម្រាបលាបាទជួបគ្នានៅវីដេអូថ្មីបន្ទាប់ទៀតបាទសូមចុច like និង subscribe ហើយចុចរូបកណ្ដឹងបាទហើយជាអក្សរអល់បាទអរគុណច្រើនបាទសូមជម្រាបលា